បាទសួស្តីទៅកាន់មិត្តភក្តិទាំងអស់គ្នាបាទវិលត្រឡប់មកជួបគ្នាជាថ្មីជាមួយខ្ញុំបាទ Channel ឡាញធូបដែលជា Channel ធ្វើការ review ពាក់ព័ន្ធជាមួយការរកលុយតាមអនឡាញឬមួយក៏ការរកលុយតាមអ៊ីនធឺណិតដែលយើងអាចរកលុយបានតាមរយៈកម្មវិធីឬមួយក៏ website ផ្សេងៗដែលខ្ញុំធ្លាប់បាន review បាទអូខេអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើវីដេអូបង្ហាញបាទពីរបៀបនៃការដកលុយចេញពី App Google បាទនេះវីដេអូមុនខ្ញុំបានបង្ហាញពីរបៀបនៃការចោះឈ្មោះបាទរកលុយ free ជាមួយនឹង App Google អញ្ចឹងថ្ងៃនេះខ្ញុំមានលុយដែលគ្រប់នឹងត្រូវដកហើយអញ្ចឹងខ្ញុំនឹងធ្វើវីដេអូបង្ហាញទៅកាន់មិត្តភក្តិអនគ្នាពីរបៀបនៃការដកលុយចេញពី App Google ដើម្បីបង្ហាញទៅកាន់មិត្តភក្តិអនគ្នាថា App ហ្នឹងគេដកលុយដោយរបៀបម៉េចអូខេអញ្ចឹងមុននឹងឈានដល់ការបង្ហាញអ្នកដែលអត់ទាន់ Subscribe នៅ Channel Online Tube ជួយចុច Subscribe អ្នកមួយផងមិត្តភក្តិអនគ្នាបាទហើយបើកនៅសៅក្តឹងបាទឬយក All ខាងលើបាទដើម្បីទទួលបានវីដេអូ Update ថ្មីថ្មីបាទពី Channel របស់ខ្ញុំបាទបាទអូខេឥឡូវនេះមិនចង់ខាត់ពេលបងប្អូនយូរទេខ្ញុំនឹងបង្ហាញជាមួយនឹង App Google នេះតែម្ដងបាទនេះគឺជា App Google ដែលខ្ញុំកំពុងតែ review នឹងហើយដែលជាកម្មវិធីរកលុយ free នៅលើទូរស័ព្ទដែរដែលយើងអាចពិតជាអាចរកលុយពីវាបានពិតពិតហើយសម្រាប់ App Google នេះគឺយើងទទួលលុយតាមរយៈធនាគារ PayPal ធនាគារ PayPal គឺជាធនាគារ online មួយសម្រាប់ទទួលលុយពីកម្មវិធីឬមួយក៏ website ផ្សេងផ្សេងឬមួយក៏យើងអាចបាទផ្ទេរលុយពី PayPal មួយទៅកាន់ PayPal មួយដូចដូចវិញអញ្ចឹងបងប្អូនផ្ញើពីខេតណាមួយចូលទៅខេតចូលទៅឲ្យអ្នកណាម្នាក់អីចឹងណាបាទ PayPal គឺវាជាទម្រង់ App ធនាគារដូចវិញដូច Truemoney ដូចអីចឹងបាទអូខេតែដោយសារ PayPal វាធំទូលំទូលាយជាងវិញហើយ Truemoney ដោយសារ PayPal គឺជាធនាគារមួយដែលគេប្រើទូទាំងពិភពលោកបាទនឹងឯដសារវិញគឺមានអ្នកស្គាល់តែនៅក្នុងស្រុកខ្មែរយើងទេតែ PayPal នេះគឺទូទាំងពិភពលោកគឺគេស្គាល់គេប្រើវាច្រើនបាទអូខេសម្រាប់បាញ់លុយផ្ញើទៅឲ្យគ្នាទៅវិញទៅមកអញ្ចឹងមុននឹងឈានដល់វីដេអូពីរបៀបនៃការដកលុយចូលទៅក្នុងគណនី PayPal នេះខ្ញុំចង់បង្ហាញមួយប្រភេទពីរបៀបចោះឈ្មោះបន្តិចសិនសម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍បាទរកលុយជំនួស App Google នេះបាទឥឡូវនេះយើងទៅមើលជាមួយនឹងការចោះឈ្មោះទាំងអស់គ្នាថាតើគេចោះឈ្មោះរបៀបម៉េចអូខេនេះខ្ញុំបាន screenshot ជាលក្ខណៈរូបភាពសម្រាប់បង្ហាញជូនទៅកាន់មិត្តភក្តិអ្នកគ្នាផងដែរសម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍ចង់រកលុយ free ជាមួយ App Google គាត់តែយើងចោះឈ្មោះភ្លាមនោះគឺទទួលបាន1ដុល្លារឬមួយក៏អាចនឹងបាន2ដុល្លារភ្លាមៗតែម្ដងបាទសម្រាប់បែបនេះហើយវាពិតជាអាចដកលុយបានពិតប្រាកដបាទអូខេអញ្ចឹងបងប្អូនដែលគាត់ចាប់អារម្មណ៍អាចមើល link download កម្មវិធីដែលខ្ញុំដាក់នៅខាងក្រោមវីដេអូ description បាទបងប្អូនអាចចុចតាម link ហ្នឹងមកនឹងមកដល់ទំព័រ web នេះហើយបងប្អូនអាចធ្វើការចុច download ដែរមកសម្រាប់អ្នកគាត់ប្រើ iPhone គាត់អាចយកអាឃីលនៅខាងនេះបាទដែលយើងមាន logo iPhone ហើយសម្រាប់អ្នកដែលគាត់ប្រើពពួក Samsung Android យើងយកអាម្ខាងទៀតដែលមាន logo Play Store បាទអញ្ចឹងដោយសារខ្ញុំប្រើ Android Samsung ខ្ញុំចុចលើ Play Store នេះហើយបាទខ្ញុំចុចទៅលើវាមកវាទាញយើងទៅកាន់ Play Store ដើម្បីធ្វើការ download នៅកម្មវិធីយើងក៏ចាប់ដើមធ្វើការ download វាមកបាទបន្ទាប់ពីយើងធ្វើការ download វាហើយហើយវានឹងពេញយើងចាប់ដើមចុចទៅលើប៊ូតុង open នេះមកនេះពណ៌ខៀវនេះចុច open មកបន្ទាប់ពីយើង open ហើយវានឹងចូលមកទៅក្នុង web នេះបងប្អូនអាចធ្វើការ click ទៅលើប៊ូតុង confirm ណាចុចទៅលើប៊ូតុង confirm មកបាទបន្ទាប់ពីយើងចុចទៅលើប៊ូតុង confirm ហ្នឹងគឺវានឹងឲ្យយើងចុចលើពាក្យ allow បាទចុចលើពាក្យ allow នេះ1 2 3មកបាទចុចលើពាក្យ allow ហើយវានឹងចេញមកទៅក្នុង web នេះបាទហើយការចោះឈ្មោះជាមួយនឹង App Google នេះគឺនៅពេលដែលបងប្អូនចោះឈ្មោះភ្លាមនេះបងប្អូនឃើញនៅត្រង់នេះគេដាក់ថា login and claim up to $1មានន័យយើងគ្រាន់តែធ្វើការចោះឈ្មោះយើងនឹងទទួលបានរហូតដល់$1អញ្ចឹងជួនកាលវាអាចឡើងដល់$2អាស្រ័យទៅលើសំណាងរបស់យើងតែព្រោះយើង claim បានបាទអូខេអញ្ចឹងជំរឿននៃការចោះឈ្មោះបងប្អូនអាចចោះឈ្មោះជាមួយនឹង Facebook បាទ Google ហើយ email សម្រាប់ខ្ញុំគឺខ្ញុំ recommend ឲ្យអ្នកគ្នាចោះឈ្មោះជាមួយនឹង Google បាទ Google account ដែលជាគណនី Google របស់យើងហ្នឹងឬមួយក៏គណនី email របស់យើងហ្នឹងបងប្អូនអាចចុចទៅលើពាក្យ Google ហ្នឹងមកបាទបន្ទាប់ពីបងប្អូនចុចទៅលើ Google បងអាចជ្រើសបងប្អូនអាចជ្រើស Google account មួយណាដែលបងប្អូនចង់ connect ឬមួយក៏ចោះឈ្មោះជាមួយវាបើមិនជាបងប្អូនមាន Google account ដែលជា Google ដែលបានបង្កើតគណនី PayPal ហើយតែម្ដងបងប្អូនក៏អាច connect ជាមួយនឹង Google account មួយនោះតែម្ដងហើយខ្ញុំនឹង connect ជាមួយនឹង Google account មួយសម្រាប់បើបង្ហាញទៅកាន់មិត្តភក្តិខ្ញុំនឹង connect ជាមួយនឹង Google account មួយនេះបន្ទាប់ពីខ្ញុំ connect ហើយគឺវាចេញទម្រង់ web នេះណាតម្រូវឲ្យយើងចុចលើពាក្យប៊ូតុង allow បាទហើយបញ្ជាក់សត្វថ្មីពេលខ្លះយើងចុច connect ជាមួយនឹង Google account វាតម្រូវឲ្យយើងវាយ password Google account របស់យើងអីចឹងទៅដើម្បី login ចូលណាអញ្ចឹងបើសិនតម្រូវឲ្យបងប្អូនវាយបងប្អូនក៏វាយ email ឬមួយក៏ password បងប្អូនចូលទៅដើម្បី login ចូលបន្ទាប់ពី login ចូលហើយបងប្អូននឹងឃើញប៊ូតុងមុខងារ allow បែបនេះចុចលើ allow មួយទៀតមកបាទបន្ទាប់ពីបងប្អូនចុចលើ allow ហើយនៅកន្លែងនេះគឺគេឲ្យយើង create your username បង្កើតឈ្មោះមួយចាំបងប្អូនដាក់ឈ្មោះមកដាក់ឈ្មោះចង់ដាក់អីដាក់ទៅតែបើសិនជាបងប្អូននេះគឺជាឈ្មោះដើមរបស់ email របស់យើងណាអូខេបើសិនជាបងប្អូនអត់ចង់ដូរទេក៏ចុចយកឈ្មោះនឹងទៅហើយចុចលើពាក្យថា confirm បើសិនជាបងប្អូនចង់ដូរក៏ចុចដូរទៅបាទ
Okay, but we bump to confirm plup, good bump on the two band, cast one dollar free, then don't good bump on the two band, Louis Moon the lap free, because judge more about bump on, hanging the two band from two children, people on the free, hanging come lang couldn't up. Okay, but about bump, jelly pick a letting him by, jelly pick a letting him, good judge more, you all high by, okay. But up being chow model can clone cam with tea, they mean to bring back me high, now bump on a chow mark like nick, like sitting, by nick, like sitting, eh? Chow mark like sitting. Hay chia sẻ cứ mình mention này như thế bà cứ chấm này khăng lớn bằng phần này cho mọi chấm này khăng lớn để miền logo rub rub rồi bao nhiêu rồi một cái rub Google là khăng bao nhiêu nó cho tới bà tôi bị bằng phần cho tới chấm này khăng nút cứ bằng phần nâng khơi tầm đúng đi cứ bằng phần nâng miền cả lại nhau bằng phần thưa ca confirm lấy từ sam nhé confirm lấy từ sam nó cứ chia sẻ cứ mình mention confirm lấy từ sam tê cứ cả lại để bằng phần thưa ca confirm này email bằng phần á này miền confirm PayPal hay nâng confirm email bà bóng bồn thua ca bà chạy kẻ này phép phó hay nâng bà chạy email bà bóng bồn là hai màu ní nơi khăn khóm là sai nhầm confirm ấy luôn lăng khăn khóm trong video tìm mùi để khi ban bằng hai vì rồi việc cho chú mùa nâng cư bằng hai dạng bình linh để bỏng bà bì ca confirm email confirm phép phó ấy chẳng hắn nè bóng bồn ai cho tầm mưu video chạy ban để xa video ní vì ở sơ chạy bà màn thế bà nhầm còn tập bà cho tru tru tế bà để xa video ní cư bắt đọc xong khăn tờ lơ rồi bị ca đọ lùi bà okay mình phải đặt cái chứng lấy nó dương thua ai thua ca cho nơi cái lạnh ní viêm viên cái lạnh mũi đe sầm mẹ bây giờ thua ca phải cho con này nuông đấy nếu bây giờ thua ca phải cho con này nuông cứ dương từ tua ban là họ ta đọc bay pon pi pon cả ní cái lịch con này nuông bỏ nhóm bỏ quần ảnh chơi đại phải cho nè mũi phóng bạn rồi mũi có video này rồi biết cho chúng mũi này video sẽ cho bạn ấy chẳng tới bỏ quần ảnh cho từ mũi video muốn trong trong đại link ai nâng cao video description bạn nè bạn lịch con này nuông bạn lịch con này nuông bỏ nhóm bỏ quần ảnh đã tới bạn WTLSPKKXH chẳng đặc biệt là bóng phôn phải cho cốt nhạc này nuông rồi bỏ nhạc này kê mà nhẹ của bạn đây bà mình mang tài cốt nhóm tới bóng phôn trong đã cốt nhạc kê của bạn đây bà cứ bóng phôn nâng từ tù ban chùm nguồn phí phôn phần tụ bà cả lại nhưng phải cho cốt này nuông cứ viên nâu mà đông khẳng lớn đi khi đã thả ăn thơ in vai cốt đồng bày từ tù ban phần tụ chùm nguồn phí phôn phần tụ để xa trong bán đợ đã cốt này nuông kê hơi chẳng việc bạc chẳng là bạn ấy bà hành bóng phôn chẳng tờ trong bóng phôn này chuỗi đại cốt nhóm nẹo mùi máu để trong đại nơi khẳng mỗi con nắng đồng bày từ ban bàn pipon bẩn tụ bà niệm bẩn tụ nắng cứ bẩn tụ nơi cái này chứng hai đầu bấy bàn dân thử trong bạch sản xong bẩn tụ nắng cho bẩn tụ nắng phù bẩn tụ nắng cứ dân ai vô thì lên game cho mùi kê cho thì lên game đồng bày chia game nắng cứ dân ai từ ban trên lôi nè bà trên lôi nè bà ok mình thiệt đặc nè chân vì đó ní cứ trong đó sầm khăn từ lừa đặc biệt này cả đọ lùi nè lấy khiêm năng bằng hai bằng bồn vì cả đọ lùi và tịch sân ta kiện đọ lùi mạch ok cả đọ lùi ní cứ bằng bồn mơ chạy mau lại ní bà chạy lừa logo dương nắng bà hai bằng bồn đừng khơi tịch lùi bỏ dương cứ nơi chầm nùn trăng ní tại dương rô ban phần mạng được là hời chân lại ní tịch lùi đại đọ bán cứ chấp bị đập được là lớn từ dương ngày đọ mình sập đọ không đập được là dương ăn mình sập đọ tiền nè ok chân bằng bồn chạy lừa năng máu bà chạy lừa chầm nùn tịch lùi bỏ dương năng máu bà ok, phụ tập máu, bằng phôn nâng khơi như lại nè, cái lại như kia đã thà vitro, bà vitro nó cứ cả đọ đọ lôi rồi mới có cả đọ prạ nâng ảnh chạy lơ vitro nâng máu, bà phụ tập máu bằng phôn khơi nhé nè vitro cứ dừng ảnh vitro ban chạp bị đập đồ lá là hỗ trợ đọ pram rồi đồ lá không mặt đòn vitro, bà chẳng tại tàu mấy cả đọ lôi nó cứ bị cạn phi chùm nôn bà, được chỉ tông phần mán bà xanh như dương vitro chùm nôn mười pon, bà cứ bị cắt bị cắt pram phía rồi bà pram phía rồi chẳng nào chẳng dừng đọc đọc được là chẳng việc cạnh hàng sập xếp nó sao vòng buôn được là chẳng hàng sập xếp chẳng ở lấy nít nhóm đọc chẳng luôn đọc được là của lưu nhóm miên mà phay chẳng nè lưu nhóm miên mà phay mùi chẳng việc ở miên mà phay được là tới vì mình thật đọc hay xám há rối hay nâng pi rối hay nâng pram rồi chẳng nhóm đọc đọc được là ở bóng phôn mừng nó ok nhóm chạy lên lịch đọc được là này bà tôi chạy được đọc được là nâng hay bóng phôn chạy được bị confirm nữa nơi kháng này bà chạy được bị confirm á phụ tập bị bóng phôn chạy được bị confirm bấp nhẹ khi ai dương thua ca please ai dương thua ca và cho lên từ sạp đồng bày bị trẻ chẳng này bóng phôn thua ca và cho lên từ sạp nào bà nâng ngày bóng phôn ai và cho lên từ sạp máu bà để sai nhầm screenshot lại bóng phôn mới chẳng bà chia sai bóng phôn bà chẳng dương chạy lên đi máu bà chạy lên đi máu bà chạy lên nắng phụ tập máu khi ai dương thua ca đã lên từ sạp bỏ dương trò chắc lên từ sạp nó dương mơ lại nó dương rơi vào tê Campuchia dương nè ok lại nhầm screenshot tục sẵn đầm bày nghe xua bà hành thực hành bóng phôn nữa thằng ngày khỏi bà ở screenshot tới ảnh nâng bà hành bà tốt mấy dương rơi vào tê dương nơi cho nấy dương rơi vào tê dương vô Cambodia mà bà
អូខេយើងរើសយកអសស៊ីមកនេះខេមបូឌីចែកយកខេមបូឌីមកបាទនេះបូក855បន្ទាប់មកបងប្អូនវាយលេខទូរស័ព្ទយើងចូលនៅក្នុងប្រអប់នេះបាទវាយនៅក្នុងប្រអប់ហ្នឹងណាវាយលេខទូរស័ព្ទយើងចូលមកបាទអូខេខ្ញុំ screen shot ទុកស្រួលបួស្រួលថ្ងៃក្រោយស្រួលធ្វើវីដេអូបង្ហាញបងប្អូនឥឡូវសូមវាយលេខទូរស័ព្ទចូលបន្តិចសិនបើយើងវាយលេខទូរស័ព្ទរបស់យើងចូលហើយបងប្អូនចុចនៅកន្លែងនេះបាទចុចនៅខាងខាងប៊ុនដលនេះបាទចុចនៅខាងក្រោមនេះមកបាទបាទព័ត៌នេះបាទអឺគេដាក់ថា please enter គេឲ្យយើងបញ្ចូលកូដបាទអូអធិស្ស្រ័យបងប្អូនកន្លែងនេះមិនមែនកន្លែងដាក់លេខទូរស័ព្ទទេកន្លែងដាក់លេខកូដបញ្ជាក់ពីលេខទូរស័ព្ទយើងនេះកន្លែងនេះបានយើងដាក់លេខទូរស័ព្ទអញ្ចឹងបានចេះចុចអត់ទៅបាទអូខេយើងវាយលេខទូរស័ព្ទយើងបញ្ចូលមកបាទហ្នឹងហើយអូខេឥឡូវសូមវាយលេខទូរស័ព្ទបន្តិចសិនបាទបន្ទាប់មកយើងចុចលើពាក្យនេះនេះនេះប៊ុនដលនេះមកឬមួយក៏ចុច send មកបាទចុច send នេះក៏បានដែរដើម្បីទទួលយកលេខកូដបញ្ជាក់បន្ទាប់យើងចុច send ហ្នឹងគឺវាឲ្យយើងធ្វើការយកវាយ captcha នេះចូលណា captcha ដែលវាឲ្យយើងវាយនេះអូខេនេះ captcha នេះគឺអធិស្ឋានបាទចាស់តែខុសបាទហ្នឹងហើយនេះ captcha នេះគឺ 8S3M អញ្ចឹងនេះគឺ captcha របស់វាលេខ captcha របស់បងប្អូនដូចអាចខុសពីខ្ញុំណាបងប្អូនវាយទៅតាមហ្នឹងមកបាទ8បាទ S3M បន្ទាប់ពីយើងវាយ captcha នឹងចូលហើយយើងចុចលើពាក្យថា confirm បាទចុចលើពាក្យ confirm ហ្នឹងមកបាទទៅចុច confirm ហើយនេះវានឹងផ្ញើលេខកូដមួយទៅកាន់លេខទូរស័ព្ទរបស់យើងនេះមកឲ្យនេះបាទ43បាទ2បាទ5បាទ43បាទ43បាទយើងមើលស្រុកបូសិនបាទមើលលេខ43 2752បាទ43 2752អូខេយើងគ្រាន់តែយកលេខហ្នឹងយកមកដាក់មកដែលវាផ្ញើចូលលេខទូរស័ព្ទរបស់យើងហ្នឹងបាទបន្ទាប់ពីយើងយកលេខហ្នឹងមកដាក់ហើយយើងធ្វើការចុចបញ្ជាក់ឲ្យវាបាទនេះបងប្អូនចូលលេខដាក់ហើយចុចចុចកន្លែងនេះអញ្ចឹងវាមាននាទីនៅត្រង់នេះចំនួន120នាទីអញ្ចឹង120វិនាទីអញ្ចឹងវាស្មើនឹង2នាទីដែលវាទុកពេលឲ្យយើងយកលេខកូដហ្នឹងយកមកបញ្ជាក់បើយើងអត់យកមកបញ្ជាក់ឲ្យមុននាទីដែលវាដើរថយក្រោយនឹងទេគឺវាផុតអញ្ចឹងយើងត្រូវស្នើសុំកូដសារថ្មីបន្ទាប់មកយើងដាក់បញ្ចូលត្រូវអីបាទដាក់បញ្ចូលលេខកូដហ្នឹងចូលហើយយើងចុចលើពាក្យថាប៊ុនដុលនេះមកចុចលើវាមកបាទអូខេបន្ទាប់ពីយើងចុចលើវាហើយវាលោតឲ្យយើងថា successបាទ success អញ្ចឹងគឺយើងអាចស្នើសុំដកលុយនឹងឯងអញ្ចឹងបងប្អូនចុចស្នើសុំដកលុយនឹងចុចកន្លែងនេះ confirm នេះបាទកន្លែង confirm នេះយើងចុចលើពាក្យ10ដុល្លារចុច confirm ម្សាទៀតបាទចុច confirm មកបន្ទាប់មកនេះវាបញ្ជាក់យើងថា receiving account គឺយើងនឹងទទួលបានចំនួន9ដុល្លារចុច50សេនបាទព្រោះវាកាត់ 5% អញ្ចឹងយើងដក10ដុល្លារវាកាត់ 5% 50សេនចាញ់នៅសល់9ដុល្លារចុច5បន្ទាប់យើងចុចលើពាក្យបញ្ជាក់នេះមកបាទចុចលើពាក្យបញ្ជាក់នឹងមកបាទអូខេហើយយើងរងចាំប្រតិកម្មនឹងឲ្យវាលោតឲ្យចប់ណានៅពេលដែលយើងដកលុយវានឹងមានប្រតិកម្មមួយលោតបែបនេះកាលណាយើងអត់មើលប្រតិកម្មនឹងឲ្យបានចប់ទេការដកលុយយើងគឺទទួលបរាជ័យអញ្ចឹងយើងរងចាំបាទប្រតិកម្មនឹងគឺវាលោតឲ្យចប់ដូចនេះសិនទើបយើងធ្វើការចុចខ្វាញ់នៅចំណុចខាងលើបាទចុចខ្វាញ់មកបាទសារវាចប់ហើយបាទបន្ទាប់មកយើងធ្វើការចុចលើពាក្យនេះលើអូខេលើសញ្ញា confirm នឹងម្សាទៀតបាទជាស្រេចបាទអូខេយើងចុចលើសញ្ញា confirm នេះម្សាទៀតមកបាទអូខេអញ្ចឹងយើងបានស្នើសុំដកលុយនឹងឯងបងប្អូនទាំងគ្នាអញ្ចឹងយើងអាចធ្វើការចុចថយក្រោយនៅចំណុចនេះវិញមកនេះចុចថយក្រោយមកបាទហើយយើងចាំមើលថាប្រហែលថ្ងៃទើបយើងនឹងទទួលបានលុយនឹងបាទនេះព័ត៌មាននៃការដកលុយរបស់យើងគឺចំនួន10ដុល្លារបាទ10ដុល្លារចុចលើវាមកបាទចុចលើវាវាអូចុចលើវាអត់ឃើញទេអញ្ចឹងវាដកថាដក10ដុល្លារមានន័យការស្នើសុំដកលុយចំនួន10ដុល្លារបាទអញ្ចឹងសម្រាប់ហ្គេមមួយនេះគឺដកលុយបានពិតបងប្អូនអត់បោកប្រាស់ទេបាទហ្គេមមួយនេះគឺជាហ្គេមមួយដែលល្អមែនទែនចាញ់មក6 7ឆ្នាំហើយបាទអញ្ចឹងយ៉ាងណាមិញនៅពេលដែលវាផ្ញើលុយមកឲ្យខាងខ្ញុំហ្នឹងគឺខ្ញុំនឹងធ្វើវីដេអូបងប្អូនហាយបងប្អូនមកសារធាតអីដើម្បីបញ្ជាក់ថាហ្គេមនេះពិតជាដកលុយបានពិតមែនបាទដកបាន 100% អញ្ចឹងទៅបាទអូខេឥឡូវនេះយើងសូមចុចថយក្រោយសិនបាទរបៀបដកលុយគឺមានតែប៉ុណ្្នឹងទេបាទខ្ញុំនឹងបង្ហាញបងប្អូនចឹងលុយខ្ញុំនៅសល់10 11ដុល្លារចុច15សេនទៀតបាទ
โอเคអញ្ចឹងហ្គេមនេះគឺលេងវាគឺអត់អីពិបាកទេតែចំណុចដែលសំខាន់គឺបងប្អូនដូចខ្ញុំបញ្ជាក់អញ្ចឹងណាបងប្អូនត្រូវ confirm email ហើយនិង confirm email PayPal ហើយមុនពេលបងប្អូនស្នើសុំសិតដកលុយអញ្ចឹងនៅពេលដែលយើងស្នើសុំដកលុយដូចមិនមិនហ្នឹងវាអត់ទៀមទាឲ្យយើងធ្វើការបញ្ចុះ email PayPal អីទេគឺវាឲ្យយើងដាក់ឲ្យហើយនៅពេលដែលយើងខនបញ្ជាក់ហ្នឹងឯងបាទបញ្ជាក់ email PayPal និងបញ្ជាក់ email បង្កើតហ្នឹងឯងបាទអូខេអញ្ចឹងយើងអាចបញ្ជាក់ហើយមកនៅពេលដែលយើងស្នើសុំដកលុយវានឹងដកចូលទៅកាន់ email PayPal ដែលយើងបានបញ្ជាក់នឹងតែដងអញ្ចឹងវីដេអូមុនហ្នឹងគឺខ្ញុំបានបង្ហាញច្បាស់មែនតើបាទពីរបៀបនៃការចុះឈ្មោះបើសិនជាបងប្អូនមើលវីដេអូនេះអត់ច្បាស់ទេអាចចូលទៅមើលវីដេអូមុនបាទឥឡូវខ្ញុំសូមចុចសញ្ញាថយក្រោយបន្តិចសិនបាទចុចសញ្ញាថយក្រោយបាទដើម្បីបង្ហាញពីរបៀបលេងតិចតួចណាអូខេសូមសម្រាប់ហ្គេមនេះគឺបងប្អូនមើលចំណុចនេះក្លាញ់នេះគឺបងប្អូន1ម៉ោងបងប្អូនវាអស់នាទីហ្នឹង1ម៉ោងបងប្អូនអាចចូលមកក្លែមយកបន្ទុកម្ដងបាទហើយបន្ទុកហ្នឹងយើងមិនអាចដោទៅជាលុយបានទេតែយើងអាចយកបន្ទុកហ្នឹងទៅលេងហ្គេមដើម្បីឈ្នះលុយណាអូខេបន្ទាប់មកក្លាញ់នេះយើងមានក្លាញ់ហ្វ្រីនេះគឺក្លាញ់មើលវីដេអូពាណិជ្ជកម្មឬមួយក៏វីដេអូខុសណានៅពេលដែលបងប្អូនមើលគឺអាចទទួលបានបន្ទុក1500បន្ទុកម្ដងមើលហើយយើងអាចយកបន្ទុកហ្នឹងទៅលេងហ្គេមអស់នេះបាទលេងហ្គេមអស់ខាងក្រោមនេះបាទហ្គេមចាក់បាល់ចាក់អីនេះដើម្បីឈ្នះតើជាសាច់លុយយើងអាច claim យក banner សាច់លុយបាទអូខេអញ្ចឹងកន្លែងនេះកន្លែង ranking អ្នកដែលគាត់ប្រកែលេងបាទអ្នកគាត់ប្រកែលេងជាប់លំដាប់ថ្នាក់អីចឹងណានេះបាទគាត់នេះគាត់បាន5ដុល្លារ3ដុល្លារ1ដុល្លារបាទនេះ5000កាក់5000កាក់នេះអ្នកដែលគាត់ ranking ឈ្នះប្រហែលនាទីមុនអីចឹងណាអូខេអញ្ចឹងខ្ញុំចុចថយក្រោយបាទបន្តមកបងប្អូនត្រូវចុចមកកន្លែង mission នេះអ្នកដែលគាត់លេងប្រចាំថ្ងៃត្រូវមក claim យកលុយរបស់យើងប្រចាំថ្ងៃនៅចំណុចនេះចឹងថ្ងៃនេះគឺខ្ញុំអាច claim បាន30សេនទៀតអីបាទនេះបងប្អូនមើលថ្ងៃទី1បានប្រហែលដែរដូចជាបាន10សេនថ្ងៃទី2បាទដូចជាបាន10000កាក់ថ្ងៃទី3បាន30សេនថ្ងៃទី4បាន20000បាទថ្ងៃទី5បាន60សេនបាទថ្ងៃទី6បាទបាន30000កាក់ថ្ងៃទី7បាន70សេនអញ្ចឹងកន្លែងនេះគឺកន្លែង mission នេះគឺបងប្អូនអាចចូលមកក្លែមបានដូចខ្ញុំអញ្ចឹងបាទរាល់ថ្ងៃណាបងប្អូនត្រូវចូលមកលេងវារាល់ថ្ងៃកាលណាបងប្អូនអាចបានចូលមកទេយើងមិនអាចក្លែមយកលុយរបស់យើងនៅទេអញ្ចឹងអានេះវាលោតនេះយើងក្លែមបានចុចលើវាមកបាទនេះគឺយើងបាន30សេនចុច confirm មកបាទអូខេនេះលុយយើងឡើងបាន11ដុល្លារចុច40ជាងឯងមិនយើងបានតែ11ដុល្លារចុច15ទេឥឡូវបាន45នេះយើងក្លែមបានបាទចំនួន40សេនបាទអញ្ចឹងនៅនេះគឺថ្ងៃទី5នេះគឺយើងបានចំនួន60សេនទៀតថ្ងៃទី6នេះគឺយើងបាន30000ថ្ងៃទី7យើងបាន70សេនបាទកន្លែងនេះក្លែមយកប្រចាំថ្ងៃហើយបងប្អូនអាចចូលមកមើលម្ដងនេះម្ដងនេះវាឃើញវា complete kill បងចុចលើវាមកវាអាចបានជាលុយជាអីចឹងណានេះគឺជាហ្គេមដែលយើងអាចយកកាក់របស់យើងទៅលេងជាមួយគេដូចជាហ្គេមនេះយើងយកកាក់យើងទៅលេងឈ្នះគឺយើងទទួលបាន20000បន្ទុកហើយនឹង5សេនដែលយើងយកកាក់យើងមកលេងជាមួយហ្គេមនេះយើងបាន20000បន្ទុកបើឈ្នះណាហើយនឹង5សេនបាទឃើញទេបងប្អូនបាទនេះសិតទៅជាហ្គេមដែលយើងអាចយកមកលេងនេះ10សេន20សេននេះចឹងទៅបាទអូខេហ្នឹងហើយហើយចំណុចមួយទៀតគឺបងប្អូនអាចយកចុចមកកន្លែងនេះនេះកន្លែងក្រៅនេះចុចលើក្រៅនេះមួយទៀតមកបាទអូខេចុចលើហ្នឹងមកកន្លែងនេះក៏ជាកន្លែង complete claim មួយដែរនេះបងប្អូនអាច claim បាន10សេន50សេនអីចឹងទៅបាទ5សេនតាមរយៈបងប្អូនចុចលើកន្លែង complete នេះហើយយកបន្ទុកយើងទៅលេង game ជាមួយគេបាទអូខេនេះច្រើនមែនតើមួយសេន5សេន30សេនអញ្ចឹងអាស្រ័យទៅតាមការ complete របស់យើងដែលយើងលេង game ជាមួយគេបាទដោយសារខ្ញុំអត់បានវីដេអូធ្វើជាវីដេអូបង្ហាញអីក្បោះក្បោយប្រហែលទេដោយសារពេលវេលាវាតិចហើយវីដេអូវាយូរនាទីទៀតនិយាយយូរនាទីពេលខ្លះបងប្អូនយើងគាត់ជេរដោយសារខ្ញុំធ្វើវីដេអូយូរពេកអញ្ចឹងគាត់ធុញគាត់អត់ចង់មើលទេដោយសារវីដេអូយូរពេកបាទហ្នឹងហើយអញ្ចឹងបងប្អូនអាចចូលមើលសាកល្បងលេងហ្គេមដល់ខ្លួនឯងណាហើយយ៉ាងណាមិញលុយដែលខ្ញុំដកមិញនៅពេលដែលវាផ្ញើមកឲ្យខ្ញុំនឹងធ្វើវីដេអូបញ្ជាក់ទៅកាន់បងប្អូនម្សាទៀតបាទអូខេអញ្ចឹងសម្រាប់លេខកូដណែនាំខ្ញុំដាក់នៅខាងមុខអេក្រង់វីដេអូសូមបងប្អូនជួយដាក់ម្នាក់មួយផងដើម្បីទទួលបានបាទបន្ទុក2000បន្ទុក free បាទនៅកន្លែងនេះនៅកន្លែងម្ដុំខាងលើនេះបាទវាជាបងប្អូនឃើញគេដាក់ enter invite code to get អីចឹងណាបងប្អូនចុចដាក់ទៅគឺឃើញហើយបាទទទួលបានហើយបាទអូខេអញ្ចឹងវីដេអូនេះខ្ញុំសូមមកបញ្ចប់ទៅប៉ុណ្ណឹង goodbye យើងនឹងជួបគ្នានៅឱកាសក្រោយទៀត